យកឡានចាស់បងប្អូនយកមកវាយដូរយកឡានថ្មីក៏បានមានទាំងអស់តែម្ដងបាទរំលោះសល់លុយរំលោះសុទ្ធ100%ក៏បានឆ្នាំ2010ទ្វារអូតូ3ស្លឹកបើកដំបូល2តង់ឆ្នាំ2010ខ្មៅក្នុងសក្រៅបងប្អូនណាថ្ងៃហ្នឹងខ្ញុំមានឡាន option កម្រមកគ្រឿង Alphard ឆ្នាំ2010ទេតែ option វិញលើស2015ខ្លះទៀតបាទនេះបងប្អូនយើងអញ្ជើញមើលទៅអូតូទ្វារ3ហើយបើកដំបូលលោតទៅដល់2តង់ទៀតអែមខ្លាំងមែនតើនេះ2តង់នេះបងប្អូនបាទសម្រាប់ដំបូលក្នុង cruise control ក៏មានដែរឡាននេះឆ្នាំ2010ពេលបងប្អូនពណ៌សក្រៅពណ៌ខ្មៅក្នុងហើយបើនិយាយពីសាច់ផែនឡានប្រភេទផែនឡានលាងទឹកជីណាបងប្អូនយើងអញ្ជើញមកតកាងអត់បាញ់ទេបាទឡាននេះបងប្អូនយើងយកប៉ូលីសជិះតែម្ដងប៉ូលីសឲ្យថ្មីគ្រាន់តែឡាននេះខ្ញុំទៅតម្លាក់អញ្ចឹងអត់តាន់បានធ្វើអីទេនៅទាំងអស់តែម្ដងយើងបានតលៀងទឹកសថតជូនពុកម៉ែបងប្អូនយើងមើលសិនដោយសារតម្រូវការពុកម៉ែបងប្អូនយើងរកអា option លុបអញ្ចឹងច្រើនខ្លាំងតែអញ្ចឹងយើងថតឲ្យពុកម៉ែបងប្អូនយើងមើលសិនណាពុកម៉ែបងប្អូនយើងចង់ឲ្យខ្ញុំរៀបចំអាសាក៏បានពុកម៉ែយើងចង់យកសាងយកទៅលក់បន្តក៏បានឡាននេះពុកម៉ែបងប្អូនយើងនៅមានឱកាសច្រើនពុកម៉ែបងប្អូនយើងសាងយកទៅរៀបចំខ្លួនឯងតម្លៃសាងក្រុមទីផ្សារក៏បានចង់យកឲ្យខ្ញុំរៀបចំឲ្យអាសាក៏បានសាងយកទៅរៀបលក់បន្តក៏បានសម្រាប់បងបងការ៉ាណាបាទនេះឆ្នាំ2010ទ្វារអូតូ3ស្លឹកបើកដំបូល2តង់ឆ្នាំ2010ខ្មៅក្នុងសក្រៅផែនឡានសំណុំស៊ីនមកជុំអញ្ចឹងតែម្ដងយើងតម្លាក់មកប៉ុណ្ណឹងអត់តាន់មានបានធ្វើអីណាពុកម៉ែបងប្អូនបាទប៉ូលាតែមកជុំស្អាតហ្មងអត់ពិបាកធ្វើអីច្រើនទេបាទអែមខ្លាំងមែនទែននេះមកហើយបើនិយាយពី data ដៃជើងខាងក្នុងនៅថ្មីងនៅថ្មីលេះឡាននេះខ្ញុំឲ្យសឹងតែថា9លើ10អីវានៅលេះណាលេះខ្លាំងទៀតខាងក្នុងតើឆ្កូតក្លិតកន្លែងនេះក៏អត់មានដែរហ្នឹងបានន័យថាឡានគេប្រើប្រាស់ខែឡានគីឡូតិចឡាននៅស្អាតអញ្ចឹងណាបាទនេះអូតូទ្វារ3ទំនើបខ្លាំងមែនតើពុកម៉ែបងប្អូនបាទអញ្ជើញមើលទៅអូឡានមួយគ្រឿងនេះចំណេញលើចំណេញឯសារវាអត់ពិបាករៀបចំច្រើនមកឥឡូវអញ្ជើញទៅមើលផ្នែកខាងក្នុងជាមួយខ្ញុំពុកម៉ែបងប្អូនបាទឡាននេះអែមមែនតើបាទអញ្ចឹងពុកម៉ែបងប្អូនតម្រូវការអញ្ជើញមក NK33 Auto វិតវិតបាទជាប្រភេទកៅអី VIP ជប៉ុនណាបាទនេះកៅអី7ដើរកដាលបានបាទដើរកដាលបានមានត្រជើងពុកម៉ែបងប្អូនយើងអាចកាច់គេងសម្រាមបានហើយបើនិយាយពីពូកកម្មញ៉ៃពុកម៉ែបងប្អូនអើយបើថាអត់ចាំបាច់ទេកុំបាច់ទេក៏បានដែរបាទអង្គុយស្រួលហើយពូកដោយសារស្រឡាញ់តាភាពពូកវានៅថ្មីខ្លាំងពេកណាបាទហើយមើលទៅតាមសាច់ជ័រកន្លែងដែលគេជន់ច្រើនបាទពុកម៉ែបងប្អូនយើងស្ដៅមើលកន្លែងហ្នឹងទៅគឺអត់មានសឹករិចរលហ្មងវាទីទីគេបឡានមកទឹកណាវាតែវានៅថាវាតិចខ្លាំងណាពុកម៉ែបងប្អូនបាទគេប្រើធ្នមតែឡាននេះមើលដៃជើងបើមិនសិនវិញនេះកំពុងតបឆាតែឡានស្អាតគឺបែបហ្នឹងវានៅស្ងាត់ទៅលហឹមតែម្ដងនេះសៀកសៀកសៀកឃើញស្រឡាញ់ហ្មងឡាននេះខ្ញុំខ្លួនឯងក៏ស្រឡាញ់ដោយសារម៉ាស៊ីនវានៅអែមបើយើងនិយាយប្រៀបទៅនឹងខ្លាញ់គោវាកើតដោយសារឡានទឹកវាមានឆ្កូតតិចតួចទេប៉ុន្តែវាពីខ្លាញ់គោមកសឹងវាហ្នឹងហើយបាទនៅថ្មីល្អពេកណាបាទអញ្ចឹងពុកម៉ែបងប្អូនដែលមានតម្រូវការអញ្ជើញមក NK33 Auto បានទិញដាច់វាយដូបងរំលោះឲ្យមានទាំងអស់រំលោះសល់លុយរំលោះសុទ្ធ100%ក៏បានយកឡានចាស់បងប្អូនយកមកវាយដូរយកឡានថ្មីក៏បានមានទាំងអស់តែម្ដងបាទអរគុណពុកម៉ែបងប្អូនយើងទាំងអស់គ្នាតម្រូវការអាចសាកសួរតាមរយៈ page NK33 Auto បានជំរាបលាពុកម៉ែបងប្អូនយើងទាំងអស់គ្នា។